បាទសួស្តីបងប្អូនបាទថ្ងៃនេះបាទយើងមានដែងបាទអាំងធម្មតាហើយដែងនេះល្អបងប្អូនដែងនេះល្អមែនតើបាទខ្ញុំគ្រាន់តែឃើញត្រីគឺអាំងទៅចង់អាំងមែនហើយត្រីនេះយើងទិញមកពីផ្សារយើងលាងជាមួយនឹងទឹកអំបិលបងប្អូនបានតែគេតាមធម្មតាទៅគេត្រីហ្នឹងគេធ្វើពីផ្សារហើយហើយយើងទិញមកគេធ្វើគេវះពោះគេអីចឹងទៅគេយកគ្រឿងក្នុងចេញចឹងទៅហើយយើងយកមកគ្រាន់តែយើងច្របាច់ជាមួយនឹងទឹកអំបិលបងប្អូនយើងយកមកយើងចាក់ក្នុងចានដែកទៅរួចហើយយើងចាក់អំបិលចូលទៅហើយយើងស្បាច់វាឲ្យអស់អំបិលច្របាច់ជាមួយអំបិលហ្នឹងហើយយើងច្បូតបាទយកអឺស្បៃឬក៏ប្រដាប់លាងចានផ្លេកផ្លេកអីទុនទុនអញ្ចឹងទៅយកមកស្បូតយកអំអិលវាអស់ហើយយើងលាងទៅពីរទឹកឯងបងប្អូនលាងតែពីរទឹកទៅ3ទឹកទៅបាទហើយយើងអាំងស្រួលហើយហើយយើងដាក់វាឲ្យខ្សោះទឹកបន្តិចទៅហើយយើងយកមកអាំងទៅវាអត់ជាប់ទេបងប្អូនអាហ្នឹងខ្ញុំធ្វើរាល់ថ្ងៃអញ្ចឹងណាបងប្អូនបាទខ្ញុំធ្វើរាល់ថ្ងៃអញ្ចឹងរបៀបអាំងត្រីដែងបាទដំបូងយើងអាំងទៅវាអាចជាប់អាចអីចឹងណាក៏ប៉ុន្តែឥឡូវនេះបាទយើងមានវិធីដែលធ្វើដែលអាំងត្រីដែងកុំឲ្យជាប់ជាមួយនឹងចទៀសជាមួយនឹងចក្រានភ្លើងអញ្ចឹងណាបងប្អូនបាទដំបូងដូចខ្ញុំប្រាប់មិញអញ្ចឹងយើងយកពីផ្សារមកបាទយើងចាក់ក្នុងចានដែកទៅហើយយើងដាក់អំបិលចូលបាទចាក់អំបិលចូលទៅយើងច្របាច់វាឲ្យចេញពពុះចេញអីចឹងណាហើយយើងយកប៉ុងលាងចានហ្នឹងយើងយកអាប៉ុងលាងចានរៀងទក់តិចទៅបាទយើងទក់តិចទៅយើងលាងឲ្យស្អាតហើយហើយយើងយកច្បូតយកអំអិលវាចេញបាទនេះគឺបទពិសោធន៍ខ្ញុំធ្វើរាល់ថ្ងៃទេណាបងប្អូនហើយយើងអត់ធ្វើអីទេយើងគ្រាន់តែលាងទឹកអំបិលពីរទឹកទៅយើងលាងយើងដាក់ទឹកអំបិលតែម្ដងឯងក៏ប៉ុន្តែយើងលាងពីរទឹកក៏ប៉ុន្តែទឹកទី1ហ្នឹងគឺយើងច្បូតយកទឹកអំអិលវានឹងអស់បានតែអំអិលត្រីដែងហ្នឹងអស់ហ្នឹងទៅបាទច្បូតមួយទឹកអំបិលបងប្អូននេះច្របាច់ទឹកអំបិលច្បូតណាបាទរួចហើយបាទយើងយកមកអាំងបាទយើងយកមកអាំងទៅវាអត់ជាប់ជាមួយនឹងទឹកអំបិលបាទនេះម៉ែគាត់ដាក់បច្ច័យលោកបាទងរាល់ថ្ងៃបងប្អូនបាទរាល់ថ្ងៃយើងដាក់បច្ច័យលោកបាទដូចជាមួយថ្ងៃអញ្ចឹងលោកបាទមកបិណ្ឌបាតអឺ4អង្គ5អង្គអីចឹងទៅបាទយើងដាក់ប្រចាំរាល់ថ្ងៃបាទឥឡូវមកដល់ការអាំងត្រីដែងយើងវិញបាទអញ្ចឹងពេលដែលយើងលាងស្អាតហើយយើងដាក់វាក្នុងចានដែកទៅឲ្យយើងច្រោះទឹកតិចឲ្យសោះទឹកតិចទៅឲ្យស្ងួតស្បែកតិចទៅរួចហើយបានយើងយកមកអាំងបាទហើយត្រីដែងនេះបាទអាំងស្រួលបងប្អូនបាទយើងអាំងស្រួលជាងត្រីត្រីទក់បាទត្រីទក់យើងអាំងទៅយើងអាចខ្លាចអាចខ្លោចសកាឬក៏ត្រីក្រាញ់អីអាចខ្លោចសកាខ្លោចអីចឹងណាក៏ប៉ុន្តែត្រីដែងនេះពេលដែលយើងដាក់ល្ងើកល្មមដាក់ល្ងើកល្មមអញ្ចឹងវាអត់អត់ខូចទេអត់ខូចទេអញ្ចឹងយើងដាក់វាធម្មតាអញ្ចឹងទៅបាទហើយយើងយកវាមកអាំងធម្មតាទេអត់មានលាងអីច្រើនទេបងប្អូនយើងលាងដូចខ្ញុំនិយាយមិញអញ្ចឹងយើងលាងស្បាច់ទឹកអំបិលតែម្ដងទេរួចហើយយើងបាទសម្អាតវាពីរទឹកទៅវាស្អាតហើយហើយអាំងអត់ចេះជាប់ទេបងប្អូនដូចខ្ញុំអាំងអញ្ចឹងទៅអត់ជាប់ទេវាជាប់ដែរតែជាប់បន្តិចបន្តិចបំផុតបាទជាប់តិចបំផុតបាទបើយើងដាក់វាឲ្យរៀងក្រៀមស្បែកបន្តិចចាំយើងប្រែអាហ្នឹងវារត់តែអត់ជាប់ទៀតបាទចំការទៅខ្ញុំបញ្ញាប់ខ្ញុំទៅខ្ញុំចង់ប្រែវាឲ្យវាក្រៀមក្រៀមសកាក្រៅអញ្ចឹងណាអាក្រៀមក្រៀមស្បែកក្រៅអញ្ចឹងទៅកុំឲ្យវាខ្លោចព្រោះអីកាលណាយើងដាក់ខ្លោចមកជាហៀងមកជាហៀងខ្លាចវាអត់ឆ្អិនល្អឧបមាថាឥឡូវយើងដាក់មកជាហៀងចាំឲ្យវាយើងខ្លោចស្បែកតិចទេបាទយើងប្រែអាហ្នឹងជួនកាលទៅអាខ្លោចហ្នឹងខ្លោចតែស្បែកទេក៏មិនដែរក្នុងវាអត់ទាន់ឆ្អិនទេអញ្ចឹងយើងដាក់វាមកជាពប់មកជាពប់អញ្ចឹងទៅចាំយើងហើយយើងប្រែវាទៅហើយយើងដាក់វាពីរបីដងអញ្ចឹងទៅបានយើងដាក់ខាងពោះវាម្ដងបាទខាងពោះវាហ្នឹងពេលដែលយើងអាំងខាងខាហ្នឹងរៀងក្រៀមល្អហើយបាទយើងចាំយើងដាក់ពោះវាបាទយើងដាក់ពោះវាតែម្ដងឬក៏ពីរដងទៅបាទត្រីហ្នឹងគឺឆ្អិនល្អហើយបងប្អូនហើយពីមុនបាទខ្ញុំពីមុនពិបាកអាំងដែរត្រីដែងកាលដវងអញ្ចឹងបាទខ្ញុំអាំងជាប់ហ្មងបងជួនកាលអាំងទៅបាទជាប់បាទដាច់ដោយខ្ទេចខ្ទីអស់ហ្មងពិបាកអាំងណាហើយមិនដឹងថាបងប្អូនគាត់ដែលមានវិធីអីអាំងល្អទេក៏ប៉ុន្តែអានេះជាវិធីរបស់ខ្ញុំ បាទខ្ញុំអាំងអញ្ចឹងរាល់ថ្ងៃបាទខ្ញុំអាំងរបៀបអឺធម្មតាលាងទឹកអំបិល2ទឹកអញ្ចឹងទៅ3ទឹកអញ្ចឹងទៅហើយយើងយកវាមកឲ្យខ្សោះទឹកបន្តិចទៅអញ្ចឹងយើងអាំងទៅវាអត់ជាប់ទេបាទហើយល្អទៀតបាទហើយសាច់ត្រីដែងនេះអាត្រីដែងសាច់លឿងណាបងប្អូនត្រីដែងចាំមែនក៏ប៉ុន្តែត្រីដែងសាច់លឿងបាទត្រីនេះល្អហើយអាំងហើយកាលណាយើងលាងទឹកអំបិលវាស្អាតមួយទឹកពីរទឹកទៅគឺអត់មានធុំក្លិនឆ្អាបអីទាំងអស់បាទនេះបន្ទាប់ពីយើងអាំងហើយស្រួលបួលហើយយើងធ្វើអញ្ចឹងឃើញទេបងប្អូនបាទវាក្រៀមល្អអញ្ចឹងហើយនិយាយទៅឆ្អិនល្អហ្មងឆ្អិនល្អហ្មងបាទហើយតែខ្ញុំអាំងរាល់ថ្ងៃបាទប៉ុណ្ណឹងលក់បាទអស់តែប៉ុណ្ណឹងគឺខ្ញុំអត់មានអាំងទៀតទេបាទនៅតែអាំងតាមមួយចាអាមួយចាអានឹងទេអត់មានអាំងម្ដងទៀតទេព្រោះអីយើងលក់សម្រាប់តែអាហារថ្ងៃត្រង់ឯងបងប្អូនបាទសម្រាប់ពេលល្ងាចបើយើងអត់លក់ទេយើងលក់តែអស់ប៉ុន្មានគឺយើងលក់ប៉ុណ្ណឹងហើយមិនមែនមានតែត្រីអាំងនឹងមួយមុខទេហើយខ្ញុំមានបាយមានអឺម្ហូបបាទសម្លទឹកឆាអីផ្សេងផ្សេងទៀតបាទអញ្ចឹងនេះគ្រាន់តែជាបទពិសោធន៍ដែលខ្ញុំអាំងត្រីបាទអាំងត្រីអណ្ដែងតែប៉ុណ្្នឹងទេហើយបើសិនជាបាទបងប្អូនមានបទពិសោធន៍អ្វីឬក៏មានវិធីអ្វីអាំងល្អល្អអញ្ចឹងបាទបងប្អូនអាចជួយ comment ខាងក្រោមមកក៏បានដែរបាទហើយយើងជួយដល់បងប្អូនផ្សេងទៀតដែលគាត់អត់ទាន់ដឹងអញ្ចឹងណាបាទដើម្បីឲ្យដឹងពីការអាំងត្រីដែងទាំងអស់គ្នាបាទពីមុនមកបាទកាលដែលខ្ញុំមិនទាន់ដឹងពីរបៀបធ្វើត្រីដែងគឺខ្ញុំបាទដើរមើលតាមបងគាត់អ្នកអាំងត្រីឬក៏តាម YouTube អីចឹងណាបាទខ្ញុំដើរមើលដែរហ្នឹងក៏ប៉ុន្តែបាទយើងអាំងនៅតែជាប់ក៏ប៉ុន្តែវិធីចុងក្រោយដែលយើងលាងជាមួយទឹកអំបិលនេះល្អបាទអញ្ចឹងសម្រាប់ការអាំងត្រីដែងនេះបាទតាមបទពិសោធន៍ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាបាទអរគុណច្រើនបាទអញ្ចឹងជំរាបលាសំណាងល្អទាំងអស់គ្នាបងប្អូន។